bà xong chỉ số này có kia xong qua cùng mà can Mandarin Master cái này cứ trong biên miền thay muối để tôi cho muối từ nâng can này giấy ông pi màu bà chẳng can này giấy ông pi màu ta miền ca khóc kia cho muối từ nâng can này giấy màu bài Khmer bỏ dương bài nào nó sắc xa cho muối nâng trong từng ngọc kia chẳng muốn nâng châu Atbot cứ dương sắc xa ông pi biệt thay mong muốn á bà hiện tại bạn biết thả hiện tại mình thả ở lời này và hiện tại mình thả ở lời này bạn tiền bạn biết thả tiền mình thả màu và tiền mình thả màu và bắt đầu cứ phân và biết thả phân mình thả nét tì bằng bốn á biết thả phân mình thả nét tì minute bạn mình thả nét tí và bắt đầu tiếp cứ trung ủ và trung ủ mình thà về ngày trăng mà bốn á trung ủ về ngày trăng giống video muốn xem anh bật chạy hai để tôi chụp một nâng về lý được chụp về break về ngày trăng nâng về rồi xìu mà bốn á bạn lại như chừng anh thà trung ủ và trung ủ mình thà về ngày trăng bạn bắt đầu tiếp cứ吃饭bà吃饭mình thà nhắm bài bằng bốn á吃饭nhắm bài bạn chẳng chấm xong ăn chút bằng bốn mà đầu tiên hiện tại bà hiện tại mình thà ấy lời này hiện tại ấy lời này tiền bà tiền mình thà bà bê bì lìa rồi cổ màu bà tiền mình thà màu bốn á bà bắt đầu tiếp cứ phân bà biết thả phân mình thà nhiệt tỷ bà minute nhiệt tỷ bắt đầu tiếp cứ trung ủ bà trung ủ mình thà pe ngày trăng mà bốn á pe ngày trăng chẳng pe prek như thà sang ủ pe prek bằng bốn chẳng pe ngày trăng như thà trung ủ bà trung ủ pe ngày trăng cho pe rồi xía như thà xiao ủ bạn chẳng ở video muốn bảo bạn tin hai tựa tôi chỉ mùi đằng ca pra pe về lại năng bà bắt đầu tiếp cứ吃饭bạn biết thà吃饭mình thay nhẩm bài吃饭nhẩm bài bà nhẩm bài ok chắc là lỡ dương cho một đó ông pi ca ăn ăn bật từng ở kia một bốn á bà hiện tại几点现在几点bà hiện在几点现在10点10分现在10点10分现在10点10分bà中午几点吃饭中午几点吃饭中午几点吃饭12点吃饭12点吃饭12点吃饭bà chẳng một ăn cho một trong một đồng tiền một bốn á hiện tại几点现在几点现在几点bà现在几点现在10点10分现在10点10分bà现在10点10分bà làm bốn中午几点吃饭中午几点吃饭中午几点吃饭12点吃饭12点吃饭bà làm bốn lỡ trong bộ bài chung làm bốn từng ngọc này hiện tại bà hiện tại mình thà ấy lời này chỉ mình thà bẩn màn mà bốn á chẳng đối với ông môn đại chúng mình รียนchẳngแต่ตอนจมูกนึงตัวสอบนึงจีบัดตัวสอบmình thà bẩn mànบนใต้บẩn mànคือយើងរាប់អំពីចំនួនដែលចាប់ពី10ឡើងទៅតែតើទៅនឹងយើងរាប់ពីពេលវេលាយើងនិយាយពីពេលវេលាគឺយើងនិយាយពីជីបាទអញ្ចឹងជីទៀនបាទជីទៀនគឺជាចំនួនដែលយើងរាប់ក្រោម10បងប្អូនណាក្រោម10យើងរាប់ជីបាទអញ្ចឹងតើតើជាមួយនឹងពេលវេលាយើងអាចប្រើវាតសោទៀនបានទេតើតើជាមួយនឹងពេលវេលាម៉ោងគឺយើងប្រើជាមួយជីទៀនបាទជីទៀនម៉ោងប៉ុន្មានបាទអញ្ចឹង现在几点បាទឥឡូវនេះម៉ោងប៉ុន្មានបាទ现在几点ឥឡូវនេះម៉ោងប៉ុន្មានបាទ现在10点បាទ现在10点10分现
现在10点10分បាទ现在ឥឡូវនេះ10点បាទ10មានថា10បងប្អូនណា10点មានថាម៉ោង10 10分មានថា10នាទីចឹងយើងបកថាឥឡូវនេះម៉ោង10នាទីបាទម៉ោង10នាទី现在10点10分បាទឥឡូវនេះម៉ោង10នាទីបន្ទាប់ទៀតគឺ中午几点吃饭បាទ中午几点吃饭中午មានថាពេលថ្ងៃត្រង់几点បាទ几点មានថាម៉ោងប៉ុន្មានបាទ吃饭មានថាញ៉ាំបាយបាទអញ្ចឹងយើងបកថាពេលថ្ងៃត្រង់ម៉ោងប៉ុន្មានញ៉ាំបាយបាទពេលថ្ងៃត្រង់中午几点ម៉ោងប៉ុន្មាន吃饭ញ៉ាំបាយបាទញ៉ាំបាយ12点吃饭12点吃饭បាទ12មានន័យថា12បងប្អូនណា12点មានថាម៉ោង12吃饭ញ៉ាំបាយបាទ12点吃饭មានថាម៉ោង12ញ៉ាំបាយបាទបងប្អូនឥឡូវខ្ញុំបកប្រែជូនបងប្អូនម្ដងទៀតដើម្បីបងប្អូនងាយកាន់តែយល់បាទ现在几点现在几点បាទ现在几点មានថាពេលនេះពេលស្មើនេះម៉ោងប៉ុន្មានណាបាទពេលស្មើនេះម៉ោងប៉ុន្មានបាទ现在10点10分现在10点10分បាទឥឡូវនេះគឺម៉ោង10នាទីបងប្អូនណាឥឡូវនេះម៉ោង10នាទីបាទបងប្អូន中午几点吃饭中午几点吃饭បាទអញ្ចឹងពេលថ្ងៃត្រង់ម៉ោងប៉ុន្មានញ៉ាំបាយពេលថ្ងៃត្រង់ម៉ោងប៉ុន្មានញ៉ាំបាយបាទ12点吃饭12点吃饭បាទម៉ោង12ញ៉ាំបាយបាទបងប្អូនបាទឥឡូវការសន្ទនាគឺយើងបញ្ចប់តែត្រឹមនេះយើងមកចូលសិក្សាបន្តទៀតតទៅជាមួយនឹងរូបមន្តតើយើងនិយាយពីម៉ោងតើរបៀបណាខ្លះបាទសិក្សាទាំងអស់គ្នាបងប្អូនបាទអញ្ចឹងនេះម៉ោង9បងប្អូនម៉ោង9អញ្ចឹងពីរនេះគឺខុសគ្នាបងប្អូនណានេះម៉ោង9នេះម៉ោង8យើងដាក់ AM ឡើយនេះមាន AM ឬក៏ PM ទេបាទអញ្ចឹងអត់មាន AM ឬអត់មាន PM ហ្នឹងតើខុសគ្នាដោយរបៀបណាបាទបងប្អូនអញ្ចឹងខុសគ្នាគឺត្រង់ថាបើសិនជាយើងនិយាយថា现在យើងនិយាយថាឥឡូវនេះបាទ现在几点现在几点អញ្ចឹងបើ现在几点ហ្នឹងយើងនិយាយថាតកតងជាមួយទៅនឹងអត់មាន AM ឬក៏ PM ទេយើងមិនចាំបាច់បញ្ជាក់អំពីការបែងចែកពេលវេលាទេអញ្ចឹងយើងនិយាយតែពីចំនួននិយាយតែពីម៉ោងបានហើយបងប្អូនណាព្រោះថា现在几点យើងនិយាយថា9点9点9点បាទអញ្ចឹងមានថាឥឡូវនេះគឺម៉ោង9បងប្អូនឥឡូវនេះគឺម៉ោង9បាទ现在9点ឥឡូវនេះគឺម៉ោង9បាទបន្តទៀតគឺ现在几点យើងនិយាយថាឥឡូវនេះគឺយើងមានចំនួននាទីបាទអញ្ចឹងយើងនិយាយថា5点បាទ5点30分បាទ5点30分បងប្អូន5点30分មានថាម៉ោង5:30ម៉ោង5:30អញ្ចឹងធម្មតាយើងតែនិយាយថាឥឡូវនេះម៉ោងប៉ុន្មានហើយបាទយើងនិយាយថាយើងនិយាយថាម៉ោង9បាទអញ្ចឹងម៉ោង9ហ្នឹងយើងច្បាស់ជាដឹងថាម៉ោង9ព្រឹកឬក៏ម៉ោង9ល្ងាចពីព្រោះអីឥឡូវហ្នឹងយើងសួរពីឥឡូវហ្នឹងបងប្អូនណាយើងសួរ现在បាទ现在ឧទាហរណ៍ថាឥឡូវនេះពេលព្រឹកខ្ញុំសួរថា现在几点了អញ្ចឹងខ្ញុំនិយាយថា9点ខ្ញុំនិយាយថា9点អញ្ចឹងមានថាច្បាស់ជាម៉ោង9ព្រឹកខ្ញុំមិនអាចនិយាយថាម៉ោង9ល្ងាចបានទេបាទបងប្អូនអញ្ចឹងបើសិនជាយើងដាក់ AM ឬក៏ PM គឺយើងបញ្ជាក់អំពីការបែងចែកពេលវេលាបាទបងប្អូនឧទាហរណ៍ថាតើថ្ងៃស្អែកម៉ោងប៉ុន្មានអ្នកទៅពលានយន្តហោះបាទថ្ងៃស្អែកម៉ោងប៉ុន្មានអ្នកទៅពលានយន្តហោះអញ្ចឹងយើងនិយាយថា明天你几点បាទ明天你几点去飞机场明天几点你去飞机场បាទអញ្ចឹងយើងនិយាយថាតើម៉ោងប៉ុន្មានដែលអ្នកទៅពលានយន្តហោះថ្ងៃស្អែកហ្នឹងបាទអញ្ចឹងយើងនិយាយថាបើសិនយើងទៅពេលព្រឹកបាទយើងទៅពេលព្រឹកយើងថា上午8点បាទ上午8点បាទ上午8点បាទអញ្ចឹងមានថាម៉ោង8ព្រឹកបាទ上午8点បាទ上午8点មានថាម៉ោង8ព្រឹកយើងបន្ថែមអំពី上午ឬក៏下午បាទអញ្ចឹង上午下午ហ្នឹងបងប្អូនបានរៀនជាមួយនឹងខ្ញុំហើយតើតើវីដេអូមុនបាទអញ្ចឹងយើងគាត់បន្ថែមតើតើ AM គឺ上午មានថាពេលព្រឹកបាទអញ្ចឹងតើតើពេលល្ងាចតើតើនឹង PM យើងនិយាយថា下午បងប្អូននិយាយថា下午មានថាពេលល្ងាចអញ្ចឹងបើសិនជាយើងពេលល្ងាចយើងទៅពលានយន្តហោះយើងនិយាយថា下午3点បាទ下午3点10分បាទ
下午3点10分មានថាពេលរសៀលបាទឬក៏ពេលល្ងាចម៉ោង3 10នាទីខ្ញុំទៅលេងហោះហើយបាទបងប្អូនអញ្ចឹងកាលហ្នឹងគឺខុសគ្នារវាងអត់មាន PM និងអត់មានដាក់ចំនួន AM ឬក៏ PM បាទអញ្ចឹងភាពខុសគ្នាគឺកន្លែងហ្នឹងបាទបងប្អូនអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនបងប្អូនម្ដងទៀតដើម្បីបងប្អូនចាប់បាននៅត្រង់កន្លែងនេះអញ្ចឹងខ្ញុំសូមបញ្ជាក់ថាបើសិនជាអត់មាន AM ឬក៏ PM ទេតើទៅជាមួយពេលវេលាម៉ោងបាទអញ្ចឹងឧទាហរណ៍តកតងជាមួយទៅនឹងសៀនចាយបាទគេសួរថាឥឡូវហ្នឹងបាទឥឡូវហ្នឹងម៉ោងប្រហែលបាទអញ្ចឹងឥឡូវហ្នឹងម៉ោងប្រហែលយើងមិនចាំបាច់និយាយសាំងអ៊ូឬក៏ស្យាអ៊ូទេយើងគាត់និយាយពីចំនួនម៉ោងជាការស្រេចឧទាហរណ៍ថាសៀនចាយ几点现在几点បាទយើងនិយាយថា9点បាទចាំថាម៉ោង9បាទម៉ោង9អញ្ចឹងយើងមិនចាំបាច់ដាក់ពេលវេលាព្រឹកឬក៏ថ្ងៃឬក៏ល្ងាចទេបាទបងប្អូនបើតកតងជាមួយទៅនឹងការសួរបញ្ជាក់អំពីពេលវេលាបាទច្បាស់លាស់តែមិនមែនពេលឥឡូវហ្នឹងទេឧទាហរណ៍ម្សិលមិញឬក៏ថ្ងៃស្អែកបាទតកតងនឹងឧទាហរណ៍ដូចខ្ញុំបានឧទាហរណ៍មកអញ្ចឹងតើថ្ងៃស្អែកអ្នកទៅលឿនហោះម៉ោងប្រហែលបាទ明天几点去飞机场បាទ明天你几点去飞机场បាទអញ្ចឹងថ្ងៃស្អែកម៉ោងប្រហែលអ្នកទៅលឿនហោះអញ្ចឹងនិយាយថា上午8点បាទ上午8点មានថាថ្ងៃស្អែកម៉ោង8ខ្ញុំទៅលឿនហោះឬក៏下午បាទឬក៏下午3点10分បាទឬក៏ម៉ោងឬក៏ថ្ងៃស្អែកម៉ោង3ល្ងាច10នាទីគឺខ្ញុំទៅលឿនហោះហើយបាទអញ្ចឹងមេរៀននៅក្នុងថ្ងៃនេះគឺយើងបញ្ចប់តែត្រឹមនេះហើយប្រសិនបើបងប្អូនមានជាចម្ងល់អីផ្សេងបាទអាច comment នៅខាងក្រោមវីដេអូនេះបានហើយប្រសិនបើបងប្អូនពេញចិត្តនឹងការបង្រៀនរបស់ខ្ញុំកុំភ្លេចចុច Subscribe ទាំងអស់គ្នាបាទជួបបងប្អូននៅវីដេអូក្រោយទៀត再见